ក្របហើយណែនណែនមកឈោទៅណោឈោតម្រៀបខាងណោត្រៀបហ៎ច្រានពោញាតញោមចាត់ចែងបច្ច័យញាតញោមខុនបណ្ណាញោមប្រុសខុនបណ្ណាញោមស្រីខុនសាយនាពីទីក្រុងសូរិចប្រទេសស្វីសព្រមទាំងបតដែលមានសទ្ធាជ្រះថ្លាពេញសម្ភារៈសិក្សាកបោបសភៅបិចក៏បន្ទាត់ខ្មៅដៃជួលប់រួមដោយសម្ភារៈសម្រាប់សង្ឃមានរងខ្នើយព្រមទាំងនេះកំរាលដូចពុកចឹងញោមក្រាលដេកសង្ឃក៏បានបន្ទប់ក៏បានអីសពគ្រប់ព្រោះហើយញោមប្រុសខុនបូណាញោមស្រីខុនសៅយនាមានសទ្ធាជ្រះថ្លា $10,000សម្រាប់កសាងបន្ទប់ដាក់សម្ភារៈអគ្គិសនីហើយតែបន្ទប់អគ្គិសនីទាំងប្រព័ន្ធសូឡាទាំងប្រព័ន្ធអគ្គិសនីរឺតហើយនឹង $600ទៀតសម្រាប់ចាត់ចែងទិញសម្ភារៈសិក្សាកបោបសភៅបិចពោហើយរឹងហួយខ្នើយកំរាលពុកអីសពគ្រប់ប្រការញាតិញោមនេះឥឡូវចាប់ចាញ់ប្រកែកលោកមួយអង្គមួយអង្គមួយមកឈោតម្រៀបគ្នាអញ្ចេះតម្រៀបទៀតអញ្ចេះមើលហើយថែរៀងខ្លួនអេឈោតមកជួបានហើយតម្រៀបទៅវែងអញ្ចេះមើលតមកជួបយើសតប្រែនប្រែនទៀតកបោបបោកបោបនេះស្ពាយចំហៀងក៏បានស្ពាយខ្នងក៏បានយូក៏បានហើយវាបានប្រយោជន៍ច្រើនយ៉ាងញោមហើយយើងអាចដាក់អូហើយនឹងប្រដាប់សម្រាប់សឹងអីអីនេះអូឲ្យថែរៀងរៀងខ្លួនមួយអង្គមកឈុតមួយអង្គមកឈុតចឹងទៅអូហើយរឹងបូនរឹងនឹងហើយរឹងចងសម្រាប់លោករៀនធัวសេងសេងច្រើនពោពោហើយអគុណញោមប្រុសខុនបូណាញោមស្រីខុនសៅយនាពីទីក្រុងសូរិចប្រទេសស្វីសដែលញោមមានសទ្ធាជ្រះថ្លាចាត់ចែងបែងចែកនថាវិការញាតិញោមពោដើម្បីធ្វើបុណ្យប្រគេនជាបច្ច័យ4ជូនចំពោះកូននេនប្រសងវត្តស្លែងជាស្ដែងដោយញាតិញោមឃើញគឺលោកទៅរៀនកន្លងមកមានការខ្វះខាតសម្ភារៈរៀនសូត្រហ្នឹងហើយអញ្ចឹងទៅឥឡូវចាប់ចែងទិញកបោបលោកស្ពាយទៅតនងស្ពាយជាហៀងក៏បានស្ពាយខ្នងក៏បានមករូតលេវទីមែនលេវលេវមានកន្លែង3ជាន់លេវអានោះអាលេវកដាលក្រោយទៀតអានេះអឺសម្រាប់ដាក់បិចដាក់អីហើយនោះណាអាក្រោយនៅមួយទីអាធំខ្លៃហែកណាណែរូតមែនអឺហើយហើយដកមើលមានសភៅមានអីសភៅអាធំអាធំក្រាស់អូអានេះអាធំក្រាស់អូឯណាបិចបិចអឺបិចបិចមួយមានបដូល4ពើអីខ្លះណែនមើលបើខ្មៅបើខេង
ពួរខ្មៅក្រហមខៀវត្រួយជេកយ៉ាស្រួលហើយសភៅក៏ធំទៀតហ្នឹងហើយអូអញ្ចឹងមកអងគឺចាត់ចែងឲ្យមានសម្ភារៈគ្រប់សពឲ្យជាពិសេសគឺក្បោបស្ពាយយើងដាក់នោះអាបិចនោះដាក់ជាប់ថតនេះថតនេះអឺហើយអាកដាលនោះនេះស្ពាយខ្នងក៏បានស្ពាយជាហៀងក៏បានញាតិញោមហ្នឹងហើយហើយណេណេត្រូវទៅរៀននៅវត្តថ្មីដល់ចឹងទៅអឺខ្វះខាតទាំងអឺសម្ភារៈសភៅសិក្សារៀនសូត្រផងហើយក្នុងនោះគឺញាតិញោមប្រកេនដូចឃើញមានខ្នើយមានពុកមានអីហើយយើងអត់ទិញពុកដោយសារពុកវាថ្លៃញាតិញោមពុកក៏អាថោកបំផុតគេ150ព្រោះឲ្យមិនបានយូរឯណេណេនេះសឹងធាក់ចុះធាក់ឡើងលហើយខ្ទេចមិនបានយូរឯអញ្ចឹងទិញអានេះបានយូរជាងនេះអានេះអាចបោកទឹកក៏បានក្រាលសឹងក៏បានតន្ទប់ធ្វើជាភួយក៏បានក្រាស់ព្រោះងាយស្រួលអញ្ចឹងយើងចាត់ចែងទិញអានឹងព្រោះបងចារានបងញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតទាំងក្នុងប្រទេសក្រៅប្រទេសបងហើយអាត្មាភាពលូនសវ៉ាតសូមសម្ដែងថ្លែងអំណរអរគុណនិងជូនបុណ្យជូនកុសលបានដល់ញោមប្រុសខុនប៊ុនណាបងលោកខុនប៊ុនណាអ្នកស្រីខុនសៅយ៉ាណាបងអឺរស់នៅទីក្រុងស៊ូរិចប្រទេសស្វីសព្រមទាំងបុត្រមានសទ្ធាជ្រះថ្លាបងក្នុងដំណើរការកសាងប្រព័ន្ធសូឡានៅក្នុងទីអារាមវត្តស្លែងអស់ប្រមាណជា3,600ដុល្លារច្រើនពោហើយនឹងចាត់ចែងកសាងបន្ទប់ដាក់សម្ភារៈអគិសនីមានន័យថាទាំងអគិសនីសូឡាទាំងអគិសនីរឺតគឺយើងធ្វើបន្ទប់ដាក់ក្នុងនោះនេះក្រោមជាដើមនេះ1,000ដុល្លារពោហើយញោមក៏មានសទ្ធាជ្រះថ្លាកសាងកញ្ចក់អោអស់ប្រមាណជាជាង3,000-4,000ដុល្លារអញ្ចឹងទៅច្រើនពោហើយនឹងសធាជ្រះថ្លាផ្សេងផ្សេងជាច្រើនទៀតហើយក្នុងនោះគឺសធាជ្រះថ្លា600ដុល្លារសម្រាប់ចាត់ចែងសម្ភារៈដូចជាសភៅបិចកាបូបខ្មៅដៃបន្ទាត់ជួរលុបរួមដោយរឹងខ្នើយក្រែខ្នល់ខ្នើយអូពុកសពគ្រប់ប្រការចរានពោហើយអាត្មាភាពសូមសម្ដែងថ្លែងអំណរអរគុណនិងជូនបុណ្យជូនកុសលបានដល់ញោមប្រុសខុនប៊ុនណាញោមស្រីខុនសៅយ៉ាណារស់នៅទីក្រុងស៊ូរិចប្រទេសស្វីសសូមញោមបានមាកបានផលកុសលផលបុណ្យអាយុវណ្ណៈសុខៈពលៈកើតមានដល់លោកនេះជាម្ចាស់ទានប្រធានបុណ្យសូមបានសុខចម្រើនសពកាលសពលាសូមអនុមោទនាញោមញោមបងចឹងអាបងញោមឃើញហើយនេះអាចាយឲ្យលោកមកកプレមកកプレមកឈុតចឹងទៅព្រោះអញ្ចឹងឲ្យថែរៀងខ្លួនព្រោះ8 10អង្គនៅវត្តស្លែងណាញាតិញោមវត្តស្លែងឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបហើយនឹងរឹងសម្រាប់ចងខាងកញ្ចក់នៅខាងក្រោមមកព្រោះកន្លងមកលោកយកអរៃណែសពួតងូតទៅចងសង្រៀនធោះអញ្ចឹងអត់សូវសមរម្យអញ្ចឹងហើយយើងចាត់ចែងទៅរឹងហើយរឹងអាប្រភេទនេះវាស្វិតច្រើនពោវាស្វិតអញ្ចឹងមួយអង្គមួយចងសង្ទៅ
ពោឲ្យថែធូនឲ្យវាជាប់លាប់ចឹងរៀងរៀងខ្លួនទាំងកបូបសិក្សាគឺម៉ាក់ដូចគ្នាខុសតពូអញ្ចឹងថែរៀងរៀងខ្លួនដែរតើអង្គណាប្រើដាច់មុនគេអង្គហ្នឹងមានន័យថាអត់ចេះថែធូនរបស់ហើយអញ្ចឹងត្រូវថែរៀងរៀងខ្លួនទាំងកំរាលពុកទាំងអីសពគ្រប់ប្រការហ្នឹងនេះញាតិញោមហើយហេតុអីបានយើងទិញអាកបូបនេះកបូបនេះកណាត់ប្រភេទកណាត់កគីញាតិញោមដូចកណាត់កបួយដូចខោកបួយដូចកណាត់កគីវាខាងក្នុងវាមានជាតិការពារទឹកចឹងដែរហើយវាស្វាត់ធន់បងអឺហើយប្រើបាន3ប្រភេទយើងអាចស្ពាយខ្នងក៏បានមើលនៅណាដាក់ស្ពាយខ្នងឲ្យមើលមើលនោះបាយម្នេះមើលដើមម្នេះមើលដើមម្នេះមើលណោអាចស្ពាយខ្នងបានបាយម្នេះមើលណែយើសប្រែនប្រែនញញោមអឺហើយអាចយូក៏បានអាចស្ពាយជាហៀងនេះញោមគេស្ពាយជាហៀងដោះមកស្ពាយជាហៀងក៏បានអឺមកដើរដូចដើរប្រហែលម៉ូតចឹងដើរមកមួយទៀតមកអង្គទៀតនេះអង្គតូចនេះណាមើលស្ពាយតរៀនពេលខ្នងដែរបាយម្នេះអូញញោមគេនេះស្ពាយខ្នងក៏បានស្ពាយជាហៀងអើមើលនេនស្ពាយជាហៀងដើរម្នេះមើលស្ពាយជាហៀងដាក់ពីមុខណគេនេះអូជាប់ស្វិតនេះសំណាសំជាងថងយាមដោយសារមានថតកន្លែងដាក់សភៅកន្លែងដាក់បេកដាក់ខ្មៅដៃដាក់បន្ទាត់មាន3ថតពើអឺមាន3ថតអញ្ចឹងទៅយើងអាចស្ពីខ្នងក៏បានជាហេងក៏បានហើយយូមើលអង្គណាកាន់យូមើលមើលកាន់យូមើលនោះវាមានកន្លែងកាន់យូទៀតនេះស្អាតហើយញោមគេនេះអឺកាន់យូក៏បានពូម៉ាក់អីគេនោះនេះម៉ាក់អីគេនេះទិញពេញពេញមកខ្ញុំកណាត់ល្អហ่ะជាប់ហ่ะស្វិតពូកណាត់នេះល្អជាប់ជាងថងយាមពូមើលណែនបានអីខ្លះសบายចិត្តអត់សบายហើយគិតថាកបូបនេះងាយស្រួលជាងជាងសពដងពេលតរៀនដាក់អរិញណែស្អីដាក់ថងស្អីគេដាក់ថងយាមហើយណែនខ្លះអត់ថងយាមលេងគឺអាថងនេះនោះអាថងថងកស៊ូនោះហើយចុះអានេះស្រួលយ៉ាងម៉េចខ្លះណែនស្រួលពេស្ពាយទៅលេងស្រួលបានស្ពាយណាខ្លះអាដល់ថងយាមស្ពាយកើតបានកាន់យាប់អាចល្អិលអាចពេលភ្លៀងមកអាចតតឹកអឺហើយអត់មានកន្លែងដាក់បិចដាក់អីដោយឡែកទេណាដាក់លាយឡំគ្នាដល់ពេលយើងចាប់មករៀនដោយមិនតនងណាអឺដល់ឥឡូវបានកបោបរៀនហើយហើយត្រូវទៅរៀននៅវត្តថ្មីច្រើនពោទាំងអស់អងនេះពេលព្រឹកទៅរៀនពេលថ្ងៃទៅរៀនហើយពេលក្រោយពីម៉ោងរៀនក៏ជួយកិច្ចការងារវត្តមួយចំនួនអញ្ចឹងដែរហ្នឹងហើយនេះឲ្យបានសពគ្រប់ហើយហើយជូនពោជូនជ័យញាតិញោមម្ចាស់ទៀនប្រធានបុណ្យញោមប្រុសខុនបូណាញោមស្រីខុនសាយណាពីទីក្រុងសូរិចប្រទេសស្វីសតាសូធោជូនពោជ័យជីយោវេវ័នចន្ទសាតរោកោវណ្ណាសតមេតេប្រវេតន្តរាយោសុខៃទីកេយោកោភិវាភិវាសនសៃរៃសណៃចាំវតេបច្ចៃយណោចតារោធម្មាវធម្មទេអាយុវណ្ណាសុខังវេលេងទាំងសត្រៃនោចោបាននៅ
បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំអើមានរោគហើយបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាអនុមោទនាញាតិញោមការប្រគេននៅសម្ភារៈសិក្សានិងសម្ភារៈសម្រាប់លោកនេនវត្តស្លែងជាស្ដាយញាតិញោមបានឃើញណាអរគុណញោមប្រុសខុនប៊ុណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសដែលញោមមានសទ្ធាជ្រះថ្លាស្អាតហើយអត់ទៅកន្លែងនោះតិចដាក់យកអីវ៉ាន់ទុកដាក់ជួយធ្វើការដាក់ឲ្យដងតបន់រៀងរៀងខ្លួនណាយ៉ាប់ច្លំអានអានរឹងអីអីទុកទៅចងខ្លួនឯងចងតាណាចងហ ក៏គាត់ចារិកាកណ្ដាលនេះមាន3បន្ទប់ញោមបន្ទប់1បន្ទប់2ហើយនឹងបន្ទប់លោកគ្រូចារិកាខាងនោះអញ្ចឹងណែន8ដល់10អង្គមាន2បន្ទប់នឹងឯងញោមអញ្ចឹងអៀតអញ្ចឹងបានថាវត្តស្លាយយើងវាខ្វះខាតកត់សាលាតាជួយធ្វើការទុកសិនតាមហ្នឹងព្រោះឲ្យយើងទៅមើលទស្សនវិជ្ជានៃដំណើរការកសាងប្រកបនឹងសាលាដែលមានកំពស់2ជាន់ក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបបងនៅថ្ងៃ27សីហា2019ញាតិញោមហើយការរៀបចំពោដឹកជញ្ជូនអេតស៊ីម៉ងពោឲ្យថ្មដែកពោដើម្បីយកមករៀបចំធ្វើចដាលផងហើយធ្វើបន្ទប់ក្រោមចដាលដើម្បីដាក់អគិសនីពោដាក់ប្រព័ន្ធអគិសនីណាពោញាតិញោមឃើញថ្មណែអូថ្មមាន2ប្រភេទញញោមមានអាថ្មធំអូញោមឃើញហ្នឹងថ្មធំអូមានអាថ្មធំនិងមានអាថ្មកិនបូអញ្ចឹងវាត្រូវចាក់គ្រឹះចាក់គ្រឹះហ្នឹងវាមាន2ប្រភេទនឹងថ្មណាញញោមថ្មនេះថ្មថ្មធំហើយនឹងថ្មកិនអូអូនឹងជាងកំពុងតែជីកកន្លែងធ្វើបន្ទប់ហើយអមែនតើតឹងម៉ានបដោយម៉ានណាតើតឹង2ម៉ែត្រកន្លះបដោយ2ម៉ែត្រកន្លះដែរអាច្រើនពោតើតឹង2ម៉ែត្រកន្លះបដោយ2ម៉ែត្រកន្លះកាន់តែធំទេតាមគម្រោងយើងធ្វើតែ1ម៉ែត្រកន្លះ2ម៉ែត្រអីចឹងឥឡូវឡើងដល់2
2ម៉ែត្រកន្លះចរានពោតឹង2ម៉ែត្រកន្លះបដោយក៏2ម៉ែត្រកន្លះ4ជ្រុងបងមកនេះតាមនេះទៅត្រមាចេះមកជួយបាចោលចេះចេះមកមកមកទៅជ្រឹងវាកាប់យកជ្រឹងណាកាប់ជ្រឹងហ្នឹងឯងហ្នឹងជ្រឹងជូតជ្រឹងនេះនេះកន្លះម៉ែត្រមែនចេះមកទៅចោលទៀតឯនោះហ្មង1ម៉ែត្រប៉ុន្មានបំបំម៉ែត្របំកាត់ក្រាប់ទៀតបាទឡងសេផងអានេះកាត់កោតទីយីចម្រើនចាបោះចរានបោញិនយោមកចឹងការដំណើរការនៃការកសាងកុដិនិងសាលាក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបគឺវាមានសភាពបោះដំណើរការហ្នឹងគឺចេះតែទៅមុខក៏ប៉ុន្តែយើងក៏នៅតែមានសេចក្តីຕົកលំបាកដោយការខ្វះខាតចរានបោខ្វះខាតសម្ភារៈគ្រឿងសំណង់រួមដោយថវិកាបោះចឹងដូចជាអត់ញាតិញោមឃើញនេះអត់បោះបងកំពុងជីកគ្រឹះច្រានពោគ្រឹះអឺធ្វើបន្ទប់អគិសនីហើយនឹងកលែងចដាលចុះពីលើមកញោមនេះចុះពីជន់លើមកគឺវាបានផលប្រយោជន៍ពីរយ៉ាងទី1ជាចំហោត្រូចដាលហើយទី2យើងធ្វើជាបន្ទប់អ
អកេសនីព្រោះដាក់សម្ភារៈអកេសនីក្បៀនភ្លើងឌីសង់តភ្លើងកង់តាក់ភ្លើងពោម៉ាស៊ីនហាយប្រិចធម្មពលសូឡាអគុយសូឡាឲ្យសពគ្រប់ប្រការគឺដាក់ចូលមកបន្ទប់នេះឯងជាសធាជ្រះថ្លាជាការរួមចំណែកញោមប្រុសខុនប៊ុនណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសញោមចូលប៉ុន10000ដុល្លារក្នុងដំណើរការកសាងបន្ទប់នេះពោហើយយើងកសាងនេះគឺធំច្រើនពោតតឹង2ម៉ែត្រកន្លះបដោយ2ម៉ែត្រកន្លះហើយតាមគម្រោងដំបូងដែលអាត្មានិយាយមួយញោមតតឹងប្រហែលជា1ម៉ែត្រកន្លះឬក៏បដោយ2ម៉ែត្រអញ្ចឹងញាតិញោមតែឥឡូវធំបងយើងធ្វើធំតែម្ដងដើម្បីថ្ងៃក្រោយទៅកុំឲ្យពិបាកជាងអៀតយើងអាចថែមអគុយថែមអីថ្ងៃក្រោយទៀតទៅឥឡូវយើងត្រូវដាក់ដបអគុយចឹងអាបន្ទប់នេះវាបានផលប្រយោជន៍ទាំងអស់ទាំងដាក់សម្ភារៈអកេសនីទាំងដាក់អវ័យផ្សេងផ្សេងព្រោះវា2ម៉ែត្រកន្លះ4ជ្រុងបងធំដែរកំពុងតែជីកគ្រឹះហើយទិញសម្ភារៈមកញាតិញោមឃើញនេះថ្មអាថ្មបងចាក់គ្រឹះញាតិញោមត្រូវចាក់ឲ្យក្រាស់ព្រោះវាត្រូវចំហោវាត្រូវចំហោណែពីលើមកបងហើយដែកញោមឃើញនេះដែកហ្នឹងនេះព្រោះសារដែកដែលត្រូវទិញមកធ្វើអាបន្ទប់ហ្នឹងឯងព្រោះព្រោះអាហ្នឹងក៏មិនមែនអស់តិចដែរញាតិញោមអញ្ចឹងអាថ្មថា1000ហ្នឹងគឺតាមគម្រោងយើងធ្វើ1ម៉ែត្រកន្លះទៅ2ម៉ែត្រអញ្ចឹងណាឥឡូវយើងធ្វើដល់2ម៉ែត្រកន្លះ4ជ្រុងច្រើនពោ2ម៉ែត្រកន្លះ4ជ្រុងនេះកំពុងតែកាច់ដែកពាត់ដែកដើម្បីចាប់ដាក់ពោពោហើយដំណើរការគឺក្រាលការោវាហើយហើយលាបថ្នាំក៏ហើយហើយជន់ក្រោមខាងក្នុងខាងក្រៅប៉ុន្តែនេះអានេះអាយោមុខឯនៅនៅបូកសំងបូកបដាននិងបូកតសបូកអីនៅហើយលាបថ្នាំនេះក៏នៅដែរពោនៅហើយខាងក្នុងដាក់ទ្វារដាក់កញ្ចក់ដាក់បង្អួចអីហើយអស់ហើយញាតិញោមឃើញនេះពោហើយហើយហើយខាងក្រៅក៏យើងចាក់ក្រវ៉ាត់ចាក់អីហើយអស់ហើយនេះញាតិញោមឃើញហ៎ចាក់ក្រវ៉ាត់ដាល់ជុំវិញហ្នឹងឥឡូវពងរៀបធ្វើចដាព្រោះចដាឡើងទៅលើទៀតហើយធ្វើបន្ទប់ដាក់អគិសនីសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសចរានពោហើយជួនពោញោមញាតិដែលបានចូលបន់ជាហូហែកន្លងមកហើយហើយនៅឡើយគឺការកសាងរបស់យើងគឺនៅតែមិនទាន់រួចរាល់ព្រោះអីការកសាងនេះមានកំពស់2ជឿនជឿនលើធ្វើកត់សម្រាប់ព្រះសង្ឃគង់នៅនិងជឿនក្រោមសម្រាប់ជាសាលារៀនព្រះសង្ឃវត្តស្លែងពោហើយជាកន្លែងដែលក្រីក្រខ្វះខាតដែលយើងបង់ទៅលើពុទ្ធបរិស័ទចំណោះជើងវត្តគឺមិនងាយទេចរានពោពោះពុទ្ធបរិស័ទចំណោះជើងវត្តតែដាច់បាយព្រោះ
ដាច់បាយមូលហេតុមកពីអត់ទឹកធ្វើស្រែហើយមួយទៀតក៏មកពីអត់ស្រែធ្វើស្រូវដែរបងក្រីក្រអញ្ចឹងពឹងលើការអំពាវនាវបណ្ឌិបាតតាមបណ្ដាញ Facebook YouTube website លូនសវ័តផ្សេងផ្សេងក៏ឃើញថាមានការគាំទ្រជាហូហែខ្មែរជួយខ្មែរបងតាមគម្រោងការធ្វើបុណ្យខ្មែរជួយខ្មែរតាមគម្រោងមនុស្សធម៌ខ្មែរជួយខ្មែរក៏ឃើញថាញាតិញោមបានចូលជាហូហែទាំងនៅអាមេរិកបារាំងអូស្ត្រាលីកាណាដាពោអូត្រេសស្វីសពោហើយអង់គ្លេសអីផ្សេងផ្សេងច្រើនពោនៅនៅប្រទេសកម្ពុជាមួយចំនួនផងដែរក៏ប៉ុន្តែ 99.99% គឺភាគច្រើននៅក្រៅប្រទេសញាតិញោមនៅក្រៅប្រទេសញាតិញោមពោអញ្ចឹងអរគុណញាតិញោមពោហើយនៅនៅកំពុងចងរឹងណែនអនយនរឹងមកចងឯងអាមើលយំណែមើលហើយរឹងអីក៏ទូចម៉េះយ៉េអឺមែនទូចណាស់ណាណាធំណាស្វិតនោះគេបានមួយអង្គមួយមួយអង្គមួយទៅហើយនោះទៅហើយមើលស្រាយអានោះចេញនោះស្រាយអាស្បងស្បងជាពោដែលយកធ្វើរឹងនោះស្រាយចេញកន្លែងនេះវាតាមពិតត្រូវដាក់ក្រាលញាតិញោមត្រូវនេះអាជួនក្រោមនេះពូនេនចូលចិត្តមកសង់លេងជួនក្រោមនេះវាមិនលុបអាកន្លែងនេះយើងអាចដាក់ក្តារញោមប៉ុន្តែយើងអត់មានក្តារថ្ងៃក្រោយទៅយើងដាក់ក្តារឲ្យស្រាយនោះចេញហើយចងឲ្យជាប់ណាប្រយ័ត្នដាច់ធ្លាក់ក្តុកនេះលោកមុនលោកចងអញ្ចឹងយកមើលរឹងរបស់លោកអូស្អីដែលរៀនធัวក្រោមហ្នឹងអញ្ចឹងញោមប្រុសខុនបូណាញោមស្រីខុនសាយណាលោកថាគាត់ថាអត់សមទេរីគុណអើយអឺធ្វើម៉េចបើក្រមានលុយណាទៅទិញរឹងគ្រប់អងអញ្ចឹងលោកចំណាយស្បងនេះមកធ្វើរឹងតែឥឡូវទិញរឹងប្រកេនលោកម្ដងមួយម្ដងមួយហើយលោកចងខ្លួនឯងនេះចងទៅចងឯណាចងឥឡូវលោកចងក្រោមនេះរៀនធัวបងក្រោមក៏ចុះខាងលើក៏ចងខាងក្រោមក៏ចងច្រានពោចាប់ដើមជីកគ្រឹះធ្វើជំហរត្រូចដាវជន់លើចុះមកក្រោមផងហើយយកកន្លែងខាងក្រោមនេះធ្វើជាបន្ទប់អូតឹង2ម៉ែត្រកន្លះបដោយ2ម៉ែត្រកន្លះ4ជ្រុងហ្នឹងធំដែរញញោមហ្នឹងហើយហើយបើគិតជាបច្ច័យស្មើថាទៅមកពឿននោះអត់ចង់ទៅគ្រប់ផងព្រោះអីគេធ្វើទំហំធំហើយចាក់ប្លង់សេទៀតណាញោមចាក់ប្លង់សេចាក់ប្លង់សេមិននេះចាក់បដានណាញោមអូបាយបត់មកជិះជន់មកបើយើងធ្វើរឹងតូចល្មមវាខ្លាំងថ្ងៃក្រោយទៅវារៀងខ្វះចាំឲ្យដូចណាចាស់ដូចបាត់ក្រោយហ្នឹង
មូលជាងហ្នឹងកកប៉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 កអស់ច្រើនណាស់ច្រើនពោយើងមិនអស់តិចទេរាប់ម៉ឺនដុល្លារហើយការកសាងកុដិនិងសាលាក្នុងទីរាមវត្តស្លែងនេះពោហើយយើងគិតជាក់ស្ដែងតាំងពីខែ4មកដល់ខែ8នេះគាត់នៅបើកលុយឲ្យផ្នែកដេប៉ូសំណងទេបើក4ដងទៅ5ដងហើយទៅហើយម្ដងយ៉ាងតិចបំផុត4000ដុល្លារផ្នែកខាងដេប៉ូពោប្រហែលថ្ងៃមុននេះយើងបើកឲ្យគេ4000ហើយនៅផ្នែកជាងព្រោះផ្នែកជាងក៏ដូចគ្នាដែរចរន្តពោចំណាយចំណាយរបស់យើងហ្នឹងគឺចំណាយច្រើនក្បាត់ប្រត់ជុំវិញញាតិញោមឃើញហ៎អូហើយនឹងចដាលកន្លែងនោះឃើញចដាលព្រោះអូនេះចដាលខាងក្រោយព្រោះចដាលខាងក្រោយចុះមកមាត់ស្ទឹងណាមានប្រមាណថ្នាក់1 2 3 4 5 6 7 8ថ្នាក់ច្រើនពោកម្មចដាលខាងក្រោយនេះមាន8ថ្នាក់វាចុះមកមាត់ស្ទឹងនេះស្ទឹងជីក្រែងញ៉ាំញោមប៉ុន្តែទស្សនវិជ្ជាជាក់ស្ដែងស្ទឹងជីក្រែងមកដល់ថ្ងៃ27សីហា2019នេះគឺគ្មានទឹកទេញ៉ាំញោមឃើញអូអត់មានទឹកទេទឹកស្ទឹងក៏អត់ទឹកស្រែស្រូវក៏អត់ទឹកស្រះចង់អស់ហើយក៏ទឹកបឹងស្ពាងអីក៏អត់ទឹកបលាយក៏អត់ព្រោះងាប់ស្រូវងាប់ស្រែអស់ហើយគ្រោះមហន្តរាយធម្មជាតិហើយញាតិញោមបិសាអីដែលសារយើងបំផ្លាញធម្មជាតិដូចជាការកាប់បំផ្លាញព្រៃឈើជាដើមក៏វាអាចធ្វើឲ្យប៉ះពាល់និរន្តរភាពនៃប្រភពទឹកដែរនោះក៏ចុះញោមដែលយើងបានកសាងរួចរាល់ជាស្ថាពរហើយបើបើចឹងចាប់ដើមដំណើរការកសាងបន្ទប់ដាក់អគិសនីអាចហៅថាកាបៀនភ្លើងអាចហៅថាបន្ទប់ដាក់សម្ភារៈអគិសនីនិងអាចហៅថាបន្ទប់ក្រោមចដាលតម្រោត្រោចដាលដោយមានតតឹង2ម៉ែត្រកន្លះបណ្ដោយ2ម៉ែត្រកន្លះព្រោះ2ម៉ែត្រកន្លះ4ជ្រុងព្រោះប
យើងអត់ធ្វើកັບជាមួយនឹងនេះកັບជាមួយនឹងផ្លូវដើរពត់ជុំវិញទេយើងធ្វើត្រង់នោះអញ្ចឹងអាផ្លូវដើរជុំវិញនេះគឺកវាត់កសិនយើងអាចដើរបានពត់ជុំវិញតោចរានពោញាតញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតបាទស្មាតទៅការផ្សាយទឿងតាម Facebook account លួនសុវាតពីទឹកដីនៃព្រះរាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបដែលអង្គខ្ញុំប្រកាសមកស្មាតទៀតលោកសុវត្ថិតែងតែអំពាវនាវបណិបាតញាតញោមជាហោហែណាក្នុងគម្រោងការធ្វើបុណ្យខ្មែរជួយខ្មែរក្តីក្នុងគម្រោងមនុស្សធម៌ខ្មែរជួយខ្មែរក្តីច្រើនពោហើយថ្ងៃនេះគឺស្មាសូមសម្ដែងថ្លែងអំណរអរគុណនឹងជួនបុណ្យជួនកុសលបានដល់ញោមប្រុសខុនបណ្ណាញោមប្រុសខុនបណ្ណាញោមស្រីខុនសៅយនាពីទីក្រុងសូរិចប្រទេសស្វីសដែលញោមមានសទ្ធាជ្រះថ្លាទាំងការប្រគេនកបោបសម្ភារៈសិក្សាសភុបិទបន្ទាត់ស្មៅដៃជួលុបពោឲ្យរួមដោយកបោបរៀនពោឲ្យនឹងសម្ភារៈសម្រាប់សង់ដូចជាពុកណាខ្នើយពោភួយហើយនឹងរឹងពោសពគ្រប់ប្រការដល់កូននេនប្រសង់វត្តស្លែងដែលមាន18អង្គពោចឹងអរគុណណាស់ញោមសំបានមានបានផលកសលផលបនអាយុវណ្ណៈសុខពលាកើតមានដល់លោកអ្នកទាំងឡាយសំបានសុខសបាយសពកាលសពវេលាញោមក៏បាទញោមញោមមានសទ្ធាជ្រះថ្លាក្នុងដំណើរការកសាងកុដិនិងសាលាសំតេតតងមកកាន់ថ្មភាពលូនសវ៉ាតាមទូរស័ព្ទលេខ012 8383 22ញោមញោមក៏012 8383 22ឬក៏ឆាតមក Facebook page សុវាតលូន www.facebook.com/sovatloon បងសុវាតលូនគឺ SOVATHLUON ឬក៏ Facebook account នៅលូនសុវាត www.facebook.com/loonsovat លូនសុវាតគឺ LUONSOVATH ឬតាម channel YouTube អូwww.youtube.com/loonsovat លូនសុវាតគឺ LUONSOVATH អើលោកណាអើញោមណាyou
ូបន្ទប់នេះត្រូវចាក់គ្រឹះផងញោមចាក់គ្រឹះផងធ្វើទ្វារអូផងហើយដាក់ស្លាប់ស្លាប់អីផងដើម្បីឲ្យខ្យល់វាចេញចូលហើយតតឹង2ម៉ែត្រកន្លះបណ្ដោយ2ម៉ែត្រកន្លះ4ជ្រុងទេដែកញោមដែកដែកដើម្បីចាក់ជាតសរ4តសរ4ចូលទៅក្នុងដីធ្វើជាគ្រឹះបងហើយនឹងចាក់ប្លង់សេទៀតច្រើនពោដូច្នេះវាចោះច្រើនដែរញោមប៉ុន្តែសធាជ្រះខ្លាញោមប្រុសខុនបណ្ណាញោមស្រីខុនសាយណាលោកញោមចូលមកពឿនបងផ្នែកបន្ទប់នេះប៉ុន្តែតាមអាត្មាមើលបែបមិនគ្រប់ទេអើសាយើងធ្វើនេះទំហំធំ2ម៉ែត្រកន្លះ4ជ្រុងមើលThank you.
ពរគុណញាតិញោមអាយុវណ្ណៈសុខៈពលាកម្មមានដល់លោកនេះដែលមានសទ្ធាជ្រះថ្លាមានញោមប្រុសខុនប៊ុនណាញោមស្រីខុនសៅយ៉ាណាព្រមទាំងបុត្រពីទីក្រុងសូរិចប្រទេសស្វីសពូញោមមានសទ្ធាជ្រះថ្លាកសាងបន្ទប់ដាក់ប្រព័ន្ធអគ្គិសនីសម្ភារៈអគ្គិសនីពូក្រោមចដាលនេះកំពុងជីកគ្រឹះនេះញោម2ម៉ែត្រកន្លះ4ជ្រុងពូញោមមានសទ្ធាជ្រះថ្លា10,000ដុល្លារហើយដោយឡែក600ដុល្លារទៀតគឺសម្រាប់ចាត់ចែងផ្នែកសម្ភារៈសិក្សាផ្នែកសម្ភារៈដេកអង្គុយសង់ក៏សពគ្រប់ប្រការដូច្នេះសូមជូនបន់ជូនកសលបានដល់ញោមប្រុសខុនបណាញោមស្រីខុនសាយណារស់នៅទីក្រុងសូរិចប្រទេសស្វីសសូមញោមអនុមោទនាបន់ពពុទ្ធពោ5ប្រការយុវណៈសុខៈពលានិងបដិភិណៈរួមដោយសម្បត្តិ3ប្រការគឺសម្បត្តិមនុស្សទេពតាព្រះនិព្វានកើតមានដោយញោមញាតិទាំងឡាយសូមបានសុខសប្បាយសពកាលសពវេលាញាតិញោមសូមអនុមោទនាពរហើយថ្ងៃនេះគឺ27សីហា2019ទេតតិភាពដំណើរការនៃការកសាងកុដិសាលាក្នុងទីអារាមវត្តខ្លែងខុំទីក្រាញ់ស្រុកទីក្រាញ់ខេត្តសៀមរាបពូ